អ្នកដតីមើងងាយវាមិនសូវឈឺចាប់តែណាស់អាបងប្អូនជាប់សាច់បើបានជន់យើងជន់តតែងាប់យើងក្រជាងវាទុកយើងដូចអាចបើជួយតិចទួញលើកគុណបុនជួយមានគាត់ទៅយើងបានសម្រេចតែបើខុសចិត្តវិញនិយាយដើមមកក្រោយអូយតែបើយើងធូធាស៊ូវាថ្ងៃណាវាមកលេងស្រុកឬវាឡើងមានឃ្លាតកាយសប្បាយលេងស្គាល់អ្នកស្រុក ខ្ញុំធ្វើមិនចេញឧបសគ្គចេះតែមកដេញរលកជីវិតមួយនេះជួបសឹងគ្រប់រឿងនៅក្រុងភ្នំពេញអ 4ម៉ែត្រ4ជ្រុងបន្ទប់ជួលក្នុងក្រុងភ្នំពេញជីវិតអណ្ដែតធ្វើការដូរបាយព្រោះចង់ជោគជ័យទៅស្រុកវិញរៀនផងវើកផងគុយគិតម្នាក់ឯងមើលមេឃមើលផ្កាយចិត្តទុនទិញយំនឹកអ្នកម្ដាយតែមិនអាចបែកព្រោះក្តីស្រមៃត្រូវបំពេញ រកបានមនុស្សស្រីដែលស្អាតមិនមែនជារឿងដែលអស្ចារ្យនោះទេប៉ុន្តែរកបានមនុស្សស្រីដែលយល់ចិត្តហើយព្រមតស៊ូជំនះឧបសគ្គជាមួយអ្នកនោះទៅជាក្តីសុខដ៏ពិតប្រាកដ។